សួរពុកម៉ែបងប្អូនថ្ងៃនេះស្រីទូចវិលមកជួបពុកម៉ែបងប្អូនម្ដងទៀតហើយគឺខ្ញុំមកធ្វើសម្លការីជាមួយនឹងឆ្អឹងជំនីជ្រូករបស់យើងគឺមានចំនួន2គីឡូកន្លះដែរហើយនេះគឺជាគ្រឿងផ្សំរបស់សម្លការីរបស់យើងនឹងមានដូចជាក្របម្ខាក់កាច័ន្ទគូកលហាវនឹងហើយនឹងសណ្តែកដីម្សៅការីម្សៅតេគឺចំនួន1ស្លាបព្រាបាយដែរកាពិចំនួន1ខាំហើយចំណែកគ្រឿងបុករបស់យើងមានដូចជាគល់ក្រីល្មៀតរំដេងស្លឹកក្រូចហើយមានខ្ទឹមក្រហមខ្ទឹមសនិងម្ទេសឆ្អើរផងដែរខ្ទិះដូងចំនួន1គីឡូដែរគឺមានខ្ទិះដើមនិងខ្ទិះចុងហើយចំណែកបន្លែរបស់ខ្ញុំគឺខ្ញុំដាក់មាន4មុខដែរគឺមានខ្ទឹមបារាំងដំឡូងជប៉ុនការ៉ុតនិងត្រប់វែងហើយនឹងសណ្តែកគួបដែរហើយចំណែកបងប្អូនមិនចង់ដាក់ក៏បងប្អូនអត់ដាក់ក៏មិនអីដែរតែចំណែកខ្ញុំគឺខ្ញុំចង់បានបន្លែច្រើនមុខដើម្បីឲ្យមានរសជាតិផ្អែមឆ្ងាញ់ទៅលើទឹកស្លរបស់យើងខ្ទឹមក្រហមខ្ទឹមសហ្នឹងគឺខ្ញុំយកម្ករំលីងឲ្យបានឈ្ងុយល្អដើម្បីយកមកបុកជាមួយនឹងគ្រឿងដែរម្ទេសឆ្អើរគឺខ្ញុំចិញ្ច្រាំឲ្យម៉ត់ដូចគ្នាសម្រាប់កាពិនេះគឺមុននឹងយើងធ្វើជាសម្លគឺខ្ញុំយកមកអាំងសិនដើម្បីឲ្យឈ្ងុយបានល្អចាសូមចេញទស្សនានឹងការធ្វើជាមួយនឹងនាងខ្ញុំទាំងអស់គ្នាឥឡូវគឺនាងខ្ញុំចាប់តាមយកសាច់ទៅលាងតែម្ដងដើម្បីយើងយកទៅស្រោះដើម្បីកាត់ជាចង្អាបខ្ញុំចាប់ដើមយកសាច់មកលាងដែរខ្ញុំលាងឲ្យបានស្អាតអស់ក្លិនឆ្អាបអស់អីអញ្ចឹងសម្អាតទឹកចុងក្រោយយើងលាងបាន3ទឹកហើយខ្ញុំលាងបានស្អាតហើយឥឡូវគឺខ្ញុំចាប់ផ្ដើមយកសាច់របស់ខ្ញុំយកមកស្រុះសាច់របស់ខ្ញុំគឺខ្ញុំយកមកស្រុះដើម្បីឲ្យកាត់ជាតិឆ្អាបកុំឲ្យមានពពុះឥឡូវខ្ញុំចាប់ផ្ដើមលើកហើយស្រស់បានស្អាតហើយបានឆ្អិនល្អមកល្មមហើយគឺខ្ញុំយកមកលាងទឹកសម្អាតម្ដងទៀតសម្អាតឲ្យស្អាតអញ្ចឹងមកដើម្បីអស់ជាតិពពុះចេញមកពីសាច់ឥឡូវគឺខ្ញុំយកបន្លែមកលីងលាងឲ្យបានស្អាតបន្លែរបស់ខ្ញុំគឺលាងបានស្អាតរួចរាល់អស់ហើយខ្ញុំចាប់ផ្ដើមយកកាពិរបស់យើងហ្នឹងយកទៅអាំងជាមួយនឹងភ្លើងរបស់យើងដែរដើម្បីឲ្យមានជាតិឈ្ងុយខ្ញុំខ្ចប់ជាមួយនឹងស្លឹកល្មៀតបែបហ្នឹងមកឥឡូវកាពិអាំងរបស់ខ្ញុំគឺក្រៀមបានល្អឈ្ងុយមែនទែនខ្ញុំមកលីងខ្ទឹមសខ្ទឹមក្រហមឲ្យបានឈ្ងុយល្អដើម្បីយើងយកទៅកិនជាមួយនឹងគ្រឿងរបស់យើងដែរចក្រាននេះគឺប្តីខ្ញុំធ្វើដោយផ្ទាល់ម៉ែគាត់ធ្វើឲ្យពីម្សិលមិញដែរហើយខ្ញុំក៏មកសាកល្បងប្រើហើយគាត់ធ្វើឲ្យគឺល្អប្រើមែនតើពេលដែលយើងដុតខ្ជូងទៅអត់ទៀតចេញមកចំលើខ្លួនលើអីយើងអញ្ចឹងណាព្រោះខែខ្យល់ដោយសារតែបក់ទៅបន្តិចខ្ជូងបន្តិចអីមកអញ្ចឹងដល់ពេលគាត់ធ្វើអញ្ចឹងបានស្អាតទៅអត់ខ្លាចថារលាកដៃរលាកអីទេឥឡូវខ្ទឹមរបស់យើងគឺយើងលីងបានល្អហើយគឺខ្ញុំចាប់ផ្ដើមលើកយកទៅក្លុកជាមួយនឹងគ្រឿងតែម្ដង
ឥឡូវគឺខ្ញុំចាប់ផ្ដើមលេងក្របពុយកាក់របស់យើងពុយកាក់ឡើងហើយលេងឲ្យឈ្ងុយមកព្រាមល្អហើយបានចេញជាតិក្លិនឈ្ងុយអញ្ចឹងខ្ញុំចាប់តាមលើគឺខ្ញុំចាក់ប្រេងយកមកលេងជាមួយនឹងក្របម្ខាក់របស់យើងឲ្យបានពណ៌ល្អក្របម្ខាក់ហ្នឹងគឺយើងប្រយកពណ៌វាយើងលេងជាមួយនឹងប្រេងឆារបស់យើងហ្នឹងគឺចេញពណ៌បានល្អហើយស្លរបស់យើងក៏ពណ៌ល្អដែរគឺខ្ញុំស្រង់ក្របម្ខាក់ហ្នឹងឲ្យបានស្អាតដើម្បីយើងយកប្រេងឆាដែលយើងបានរំលីងជាមួយម្ខាក់ហ្នឹងយកមករំលីងជាមួយនឹងម្ទេសឆ្អើរគឺខ្ញុំមករំលីងម្ទេសឆ្អើរឲ្យបានក្រហមល្អដូចគ្នាដែរខ្ញុំដាក់កាពិដែរគឺកាពិរបស់យើងគឺខ្ញុំដាក់ចំនួន1ខាំដែរយើងមកកូរជាមួយនឹងម្ទេសឆ្អើររបស់យើងឲ្យចេញជាតិឈ្ងុយដែរបន្ទាប់មកទៀតគឺខ្ញុំដាក់សាតេចំនួន1ស្លាបព្រាបាយដូចគ្នាចានដែរយកមករំលីងឲ្យបានឈ្ងុយល្អខ្ញុំដាក់ម្សៅការីដែរចំនួនកន្លះកញ្ចក់បន្ទាប់មកទៀតខ្ញុំដាក់គ្រឿងចូលរត់បានសព្វគ្នាល្អគឺខ្ញុំប្រើស្ករត្នោតចំនួន1ស្លាបព្រាបាយខ្ញុំដាក់កូរចូលឲ្យបានសព្វជាមួយគ្រឿងឲ្យបានឈ្ងុយល្អហើយគឺខ្ញុំចាក់សាច់ចូលតែម្ដងខ្ញុំកូរឲ្យបានសព្វគ្រឿងល្អចូលជាមួយនឹងសាច់ដែលសារតែសាច់របស់យើងគឺយើងបានស្រុះបានល្អហើយរៀងឆ្អិនល្អហើយអត់ខ្លាចមានក្លិនឆ្អាបសាច់ជ្រូកអីទេបន្ទាប់មកទៀតគឺខ្ញុំដាក់ប៊ីចេងចំនួន1ស្លាបព្រាបាយល្មមដែរខ្ញុំដាក់ប្រេងខ្យងចំនួន1ស្លាបព្រាបាយដូចគ្នាគឺយើងកូរឲ្យបានសព្វណាស្លរបស់យើងរាងគោកអញ្ចឹងខ្ញុំបន្ថែមខ្ទិះចុងកុំឲ្យខ្លោចបាតឥឡូវស្លរបស់ខ្ញុំគឺពុះបានល្អហើយខ្ញុំចាប់ផ្ដើមដាក់សណ្តែកដីបើសិនពុកម៉ែអត់ចូលចិត្តពុកម៉ែអត់ដាក់ក៏បានដែរតែខ្ញុំចូលចិត្តខ្ញុំប្រើចំនួន2ខាំដែរដាក់ឲ្យមានរសជាតិឈ្ងុយឆ្ងាញ់បន្ថែមខ្ញុំចាប់ផ្ដើមដាក់បន្លែហើយដើម្បីឲ្យបន្លែរបស់យើងឆាប់បានរលួយល្អផងព្រោះខ្ញុំដាក់ដំឡូងជ្វាជប៉ុនដែរហើយនឹងការ៉ុតដែរជាមួយនឹងត្រប់វែងខ្ទឹមបារាំងរបស់យើងហ្នឹង
ឲ្យចេញជាតិនៅក្នុងសម្លរបស់យើងមានជាតិផ្អែមឆ្ងាញ់ឈ្ងុយថែមម្សៅស៊ុបកន្លះស្លាបព្រាបាយដែរហើយបន្ទាប់មកទៀតខ្ញុំដាក់ទឹកដោះគោបន្ថែមចំនួន2ស្លាបព្រាបាយឈ្ងុយឈ្ងប់មែនតើប្រហែលក្លិនឈ្ងុយស្លរបស់យើងគឺខាប់បានល្អហើយក៏ខ្ញុំបន្ថែមសណ្តែកគួរដែរខ្ញុំដាក់ក្រោយគេដោយសារតែខ្លាចរលួយហើយពេលដែលពុះបានល្អខ្ញុំនឹងបន្ថែមខ្ទិះរបស់យើងគឺខ្ទិះដើមដាក់តែមួយពុះគឺខ្ញុំលើកតែម្ដងខ្ញុំក៏បន្ថែមទឹកត្រីបន្តិចទៀតដែរខ្ញុំក៏ចាក់ខ្ទិះដើមបន្ថែមដែរដើម្បីឲ្យមានរសជាតិឈ្ងុយឆ្ងាញ់បន្ថែមមិនបានពុះល្អក៏ខ្ញុំបន្ថែមខ្ទិះដើមពីលើបន្ថែមទៀតបានមកពុះទៀតគឺខ្ញុំចាប់ដើមលើកតែម្ដងហាន់នំប៉័ងជាចំណិតបែបហ្នឹងដើម្បីយើងយកទៅជ្រលក់ជាមួយនឹងស្លការីរបស់យើងនំប៉័ងថ្មីល្អអញ្ចឹងបានយើងយកមកជ្រលក់ជាមួយនឹងស្លការីរបស់យើងមានរសជាតិឆ្ងាញ់ហើយនំប៉័ងថ្មីអត់ធំក្លិនផ្ដោះអត់ធំក្លិនផ្អូអីទេគឺញ៉ាំទៅគឺឆ្ងាញ់តែម្ដងហើយស្លរបស់យើងគឺពុះបានល្អហើយអញ្ចឹងខ្ញុំចាប់ដើមភ្លក់តែម្ដងឆ្ងាញ់ណាស់បងប្អូនអើយឈ្ងុយក្នុងខ្ទិះដូងយើងតែម្ដងឆ្ងាញ់មែនតើរបស់យើងនេះគឺឈ្ងុយឈ្ងប់តែម្ដងពុកម៉ែអើយពុកម៉ែបងប្អូនតំណងណាឆ្ងាញ់ណាឈ្ងុយពេញមាត់ថែមទាំងសាច់របស់យើងក៏ផុយបានល្អដែរឆ្អឹងជំនីជ្រូកពេលដែលយកមកស្លការីអញ្ចឹងគឺឈ្ងុយឆ្ងាញ់សាច់ផុយស្លរបស់យើងគឺឆ្អិនបានរួចរាល់ហើយគឺខ្ញុំចាប់ដើមដួសដាក់ចានតំណងមែនតើឆ្ងាញ់ណាស់សុទ្ធតែសាច់ហើយស្លរបស់ខ្ញុំគឺខាប់បានល្អណាស់សូមអញ្ជើញពុកម៉ែបងប្អូនមកពិសាស្លការីជាមួយនឹងក្រុមគ្រួសារនាងខ្ញុំទាំងអស់គ្នាមកនោះឲ្យកូនហេវដែរបាននេះហើយស្លរបស់យើងនេះសិតតែសាច់ខាប់ល្អឈ្ងុយឆ្ងាញ់តែម្ដងកូនរបស់ខ្ញុំក៏ចូលចិត្តសាច់អញ្ចឹងស្លសាច់ឲ្យបានច្រើនញ៉ាំជាមួយនឹងនំប៉័ងឆ្ងាញ់ណាស់ពុកម៉ែអើយ
មកកូនដួសឲ្យកូនញ៉ាំឲ្យបានច្រើនមកបាញ់ចូលហ៎ចូលហូបដែរមកញ៉ាំញ៉ាំជិតnói nhanh nhé con nhanh nhanh nha bông bông nơi sạch bỏ dưỡng cư phơi ban lỏ cho nãy nhanh kháng á có chăm nhầm du đai ấy trong hôm tập ban nhắm nhanh mình tên một conตัวปีบรรจับวิตาโอเนี่ยขยมหนึ่งยำมันต่อเตียดเนี่ยขยมส้มออกคนปลุกไม้บองโอนได้บานตัวสนาวิตาโอใส่ตู้ตั้งปีดามระหดดอจับเนี่ยขยมส้มออกคนทอมเนี่ยขยมส้มจุนปอปลุกไม้เอาเมียนสกปรกละอ๋อเราซีแต่ตัวเตียนเมียนบ้านเพื่อดำนาแต่นาหมกนาไอจูบตาสักได้ซอกสักได้จำร้อนเนี่ยขยมส้มสับแซ่บนังเสียนังลายมันเนี่ยมวยมาปลุกไม้บองโอนดำใบเมียนวิตาโอมันต่อมันตัวนังวิตาโอทำไมจูนปลุกไม้ตัวสนาในเปตำเนเนี่ยขยมส้มออกคนส้มจุ่มเรียบเรียบายบาย